្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ថ្ងន់ហើយក្រោយពីលោកគ្រូមហាជ័យអះអាងថាភ្លៀងធ្លាក់ដោយសារខ្លួនបួងសួងស្រាប់តែមានរឿងមួយកើតឡើងមហាជនបានដឹងរួចមកហើយថាកាលពីយប់រំលងអាត្រាតឈានចូលថ្ងៃទី3ខែមេសាឆ្នាំ2021មានភ្លៀងកក់ខែមួយមេស្របពេលអាកាសធាតុកំពុងតែក្តៅស្អុះស្អាប់ហើយប្រជាពលរដ្ឋកម្ពុជាភាគច្រើនកំពុងតែលង់លក់ក្នុងដំណេករបស់ខ្លួននោះលុះនៅព្រឹកថ្ងៃទី3ខែមេសាស្រាប់តែគេប្រទះឃើញវីដេអូរបស់លោកគ្រូមហាជ័យធ្វើការបង្ហោះឆ្លើយតបទៅនឹងខមមិនមួយនៅលើបណ្ដាញសង្គម TikTok របស់ខ្លួនដែលបានលើកឡើងថាមកពីបងថ្វាយភ្លេងបានបាទនៅនេះភ្លៀងនៅផ្កោលោកគ្រូមហាជ័យបានលើកឡើងឆ្លើយតបនឹងខមមិនថាបាទកូនត្រឹមត្រូវហើយកូនលោកគ្រូបានធ្វើពិធីបួងសួងមួយណាកូនណាអញ្ចឹងបានមានភ្លៀងធ្លាក់កូនណាបាទចំឡែកខែចែកភ្លៀងធ្លាក់អញ្ចឹងលោកគ្រូចង់ឲ្យភ្លៀងបាទធ្លាក់មួយមេដើម្បីត្រជាក់ត្រជុំណាត្រជាក់ស្រួលខ្លួនសម្រាប់ការគេងក្រោយលោកគ្រូចេញមុខអះអាងបែបនេះស្រាប់តែលោកពូម្នាក់បានប្រើប្រាស់កណៈនៃបាទ TikTok និង Facebook ឈ្មោះថាមាសម៉ូនីវ៉ាន់ហើយត្រូវបានគេដឹងថាជាសមត្ថកិច្ចផងនោះបានចេញវីដេអូមួយស្នើឲ្យលោកគ្រូនិងទេវតារួមគ្នាចេញ 50% ម្នាក់ចំពោះការខូចខាតផ្ទះសម្បែងបងប្អូនប្រជាពលរដ្ឋនៅប៉ោយប៉ែតដោយឡែកនៅថ្ងៃទី5ខែមេសាឆ្នាំ2021បុរសម្ចាស់កណៈនៃ Facebook ដែលមានឈ្មោះថាបាទចាំរាមមានបាទចាំរាមមានសីហាបានបង្ហោះសារទទូចឲ្យលោកគ្រូមកដោះស្រាយជាបន្ទាន់ដែរថារឹកមុខបាទឃើញហើយគឺដោយសារលោកគ្រូតើសូមលោកគ្រូចូលខ្លួនមកដោះស្រាយការខូចខាតនិងសងជាសំណងជូនបងប្អូនខេត្តបាត់ដំបងនិងបាននៅខាងប៉ោយប៉ែតជាបន្ទាន់ដោយសារភ្លៀងរបស់លោកគ្រូបួងសួងនឹងធ្វើឲ្យខូចទ្រព្យសម្បត្តិប្រជាពលរដ្ឋយ៉ាងច្រើនយោងតាមការបង្ហោះបាទអត្ថបទនៅលើទំព័រភ្នំពេញអប៉ោះចេញផ្សាយថ្ងៃទី5ខែមេសាឆ្នាំ2021បានបញ្ជាក់ថាយ៉ាងហោចណាស់មានមនុស្ស5នាក់រងរបួសស្រាលនិងតូបលក់ដូរប្រមាណ200តូបក្នុងផ្សារចំនួន2បាទនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបានរងការខូចខាតនិងផ្ទះចំនួន16ខ្នងបានដួលរលំបន្ទាប់ពីមានភ្លៀងលាយឡំនៃខ្យល់កន្ត្រាក់បោកបក់ខ្លាំងកាលពីរសៀលថ្ងៃអាទិត្យលោកបាគៀតហុលបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានថាភ្លៀងខ្យល់ម្សិលមិញនេះគឺបក់បោកខ្លាំងគួរឲ្យខ្លាចមនុស្ស5នាក់រងរបួសនៅស្រាលតែទ្រព្យសម្បត្តិរងការខូចខាតច្រើនក្នុងនោះតូបលក់ដូរចំនួន200ក្នុងផ្សារ Star Vega បាវីហ្គាបាទនិងផ្សាររាត្រីខូចខាតទាំងស្រុងព្រមទាំងដួលរលំផ្ទះប្រជាពលរដ្ឋនឹងចំនួន16ខ្នងផងដែរគូបញ្ជាក់ផងដែរថាក្នុងការបង្ហោះវីដេអូក្នុង TikTok នោះលោកគ្រូមហាជ័យបានអះអាងចំពោះតែការភ្លៀងកាលពីយប់រំលងអាត្រាតឈានចូលថ្ងៃទី3ខែមេសាឆ្នាំ2021តែប៉ុណ្ណោះថាដោយសារខ្លួនបានធ្វើការបួងសួងប៉ុន្តែភ្លៀងថ្ងៃក្រោយៗមកទៀតនោះមិនឃើញលោកគ្រូធ្វើការបញ្ជាក់នោះឡើយបាទធ្វើការបញ្ជាក់ទៀតច្បាស់ជាធ្ងន់បាទក៏មិនខានដោយសារតែមហាជនជាច្រើនកំពុងទទូចឲ្យលោកគ្រូជួយចេញថ្លៃខូចខាតដោយសារអតិពលនៃភ្លៀងលាយឡំជាមួយនឹងខ្យល់កន្ត្រាក់ដែលលោកគ្រូជាអ្នកសុំមកនោះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទករណីថ្មីទៀតហើយបាទស្រុកខ្មែរយើងបាទឃើញថាជាករណីថ្មីឥឡូវនេះមានការស្នើសុំឲ្យលោកគ្រូណាជួយចេញនៅថ្លៃនៅខូចខាតផ្ទះសម្បែងផងដោយសារលោកគ្រូគាត់អ្នកសុំភ្លៀងហើយភ្លៀងមកមិនមែនភ្លៀងមកស្រួលបួលទៀតបាទមកកំតិចតែម្ដងបាទមកកំតិចតែម្ដងដោយសារអីគឺ
liêng thà lẹ khlang liêng lòm cho mùi nâng cho con trạng bốc rùm cho mùi nâng cô rừng tiết thật tiết. Tiết tôn tên nâng ảnh thà bọt bò rộng miên nâng cơ xông bánh chọp chì chông khói admin standard xông chùm riêng liêng bàn.